ตั้งปีไปทีเมาตั้งปีสมาร์มาโดนไหมนะครอบมือเคยกันบางคนกลางกลางที่อย่างบางอย่างคือเราบองเคยก่อนโดนกลุ่มกุนยายเต้สลับเราบองคือเคยกาวกุนบองก่อนปล่อยของอันนี้คือเราออกหน้าเหมือนเดิมนะหาเอาจุ่มร้องสกอร์พี่ถ่ายใจเลือดตะบงดิหรือจากยายเต้ไปจุ่มฟานี่คือปอนยายเต้อัดตอนสั่งทานนะบองผัวก่อนอ่ะเลยมาปองបងប្រុសទេវិស្នាសុខសบายទេបងមកយ៉ាងនេះសុខសบายអឺវិស្នាបើតាមដល់ជាកាលាម្ចាស់ប្រាក់លៀនក្នុងកម្មវិធី Work ដូចជាជួបជុំគ្នាហើយប្រហែលសប្តាហ៍ដែរកាលនោះ3ដងដែរហើយជុំក្រោយចាញ់ប្រាដែរក្នុងការពួនដៅអឺបងស្រឿនស្រឿនច័ន្ទអឺលិចលឺឈ្មោះរបស់ទេវិស្នានេះថានឹងត្រូវជួបអ្នកបណ្ដាលម្នាក់ដែរមិនទាន់ស្គាល់ពាក្យថាចាញ់ជិត20ដងហើយអឺអាចបង្ហាញប្រិយមិត្តយើងតិចបានទេជួបអ្នកណាដែរហើយឈ្មោះអីអាចប្រាប់ប្រិយមិត្តយើងតិចគឺទឹកក្រោយហ្នឹងបងអូនជួបជាមួយនឹងកលាករធនមិនរងគាត់ឥឡូវគាត់កំពុងតែឡើងជាងដែរគាត់ល្អហើយបាទវាស្នាខ្ញុំជួបគាត់ម្ដងដែរមើលទៅគាត់មានចំណុចពិសេសអីដែរស្នានិយាយទៅគាត់ល្អគាត់ស៊ូបងកលាករគាត់ស៊ូគាត់រឹងអញ្ចឹងណាបងគឺប្រហែលនឹងធ្វើការប្រកួតមួយគាត់ណាបងតាំងពីបែកគ្នាមកតាំងពីស្មារម្ដងណាខ្ញុំមើលឃើញការប្រកួតបងប្អូនក្រោយក្រោយនេះយ៉ាងមិនដែរគឺល្អបងឃើញគាត់ប្រកួតគួននិយាយទៅស្រឡប់រហូតបងគឺឃើញការប្រកួតរបស់គាត់ក្រោយក្រោយនេះគឺល្អខ្លាំងមែនតើបងបន្ទាប់ពីបានឈ្មោះជួបម្ដងទៀតហើយវាសនានេះជាកីឡាករទី1ណាបាទព្រោះចម្រងនេះជិត20ដងអត់ដែរចាញ់តែធ្លាប់ស្មារម្ដងគឺស្មារវាសនានឹងឯងអឺយល់យ៉ាងមិនដែរបន្ទាប់ពីបានឈ្មោះជួបគាត់ជាលើកទី2និយាយទៅសบายចិត្តបងគឺបងបានជួបគាត់អញ្ចឹងគឺបងនឹងខំប្រឹងហើយនិយាយទៅខំប្រឹងហាត់កាយសម្បទានគឺឲ្យល្អជាងមុនហើយធ្វើការប្រកួតហ្នឹងគឺឲ្យស្វិតស្វានហើយល្អជាងមុនធ្វើឲ្យបងប្អូនអ្នកតាមតានកីឡាករហ្នឹងគឺឲ្យគាត់ប្រុងប្រយ័ត្នចិត្តណាឲ្យកីឡាករមានកម្លាំងចិត្តឡើងប្រកួតនៅសប្តាហ៍ក្រោយទៅបងសម្រាប់លើកទី2នេះសម្រាប់វាសនាអាចឲ្យជំរងស្គាល់ពីថាចាញ់លើកដំបូងទេឬយ៉ាងម៉េចទៅបើជួបថានេះគឺបងនិយាយទៅអត់តន់សំខាន់ណាបងព្រោះគាត់ឥឡូវកំពុងតែល្អហើយបងអត់គិតថានិយាយទៅគាត់ល្អមិនល្អសំខាន់គឺបងឡើងទៅគឺបងនឹងតវាយអត់គិតថាណាណីបងហើយថារៀងញើទេបាទអត់អីបងធម្មតាបាននិយាយទៅអរគុណលោកគ្រូដែរបានចាប់ឈ្មោះឲ្យប្រកួតជាលើកទី2ភាសាទៀតពួកអីលើកមុនគឺលក្ខណៈថាបងប្រកួតហ្នឹងគឺអត់អស់ពីសមត្ថភាពលក្ខណៈថានៅស្ទើរតិចតួចចង់បន្ទុកផិតហើយផិតហើយគ្នាបងបាទតែលើកនេះបន្ទាប់ពីបានថាឈ្មោះជួបជាមួយនឹងចម្រុះហើយបុកពេញតែម្ដងបាទបងគឺសុខចិត្តណាស់បានជួបគាត់តាទៀតបងសម្រាប់វាសនាបើជួបចម្រុះណាមិនថាលទ្ធផលយ៉ាងម៉េចទេទទួលស្គាល់អត់មកទៅគឺទទួលស្គាល់បងលើកទី2នេះគឺបងនឹងខំប្រឹងអស់ពីសមត្ថភាពមិនថាលោកគ្រូលោកគ្រូចៅក្រុមគាត់ឲ្យបន្ទុកមកក៏ដោយក៏បងទទួលយកបានដែរសំខាន់គឺឲ្យតាលក្ខណៈថាយុទ្ធធម៌បងគឺបងសប្បាយចិត្តហើយបាទអរគុណច្រើនស្រាប់បាទអរគុណច្រើន